ដែរណាតាចូលទៅមុខបានហើយខិតខិតណាស់មកខិតថ្ងៃនេះចង់មានវីដេអូមួយបង្ហាញវាថតទៅមុខមានវីដេអូមួយបង្ហាញពីការក្រងធាងដូងនេះគឺជាការក្រងធាងដូងរបៀបបៃចិនខ្ញុំមានជួយចាប់ដែរខ្ញុំជួយចាប់ដែរអានេះគឺក្រងបៃជួនគឺក្រងរួចមកខាងហើយបានគេគេកាត់សិនកាត់រួចហើយបានគេក្រងមកខាងទៀតអានេះទៀតចាំអាត្មាក្រងឲ្យមើលគេក្រងបៃជួនតំបន់ខ្លះក្រងតែ2ជួនទេប៉ុន្តែនេះនៅក្រុងសៀមរាបវត្តដំណាក់ហ្នឹងគេទូទៅគេតែងតែក្រងបៃជួននេះខ្លាំងជាងបោះយូអត់មានខ្លាំងមិនចេះអស់លេងអត់ត្រូវហើយត្រូវហើយចាចាចាប់យកដៃជិតចាប់ចាប់ចាចាប់ចាប់ដៃស្មាជិតចាប់ចាប់យកដៃចាប់យកដៃពីក្រងដៃជឿនបីនៃវត្តដំណាក់តែងតែក្រងចឹងហ្នឹងណាកាន់តែមានជំនាញហើយកាន់តែជំនាញហើយពេញពោះហើយក្រងបៃជឿនដល់ហើយពេញដាក់មកនេះកន្លែងនេះដាក់ម៉ៃខាងនោះម៉ៃដូចស្រួលតែក្រិនតែអត់ទៅស្រួលផងដៃញាប់ជាងខ្មោចខ្មោចអ្ហាដៃញាប់ជាងខ្មោចណាទេដៃញាប់ដូចអត់កបោអ្ហាណាចង់មរៀនកូនចាស់ចង់មរៀនអាចមើលទៀតតោកបានតាមរយៈលោកអាចារ្យចាំមកប្រមាណទទួលប៉ុណ្ណាចង់កូនសិស្សអត់កំណត់ទេណាចោះចោះឈ្មោះបានមុនបានក្អីមុនគេតិចរួយតិចរួយអើចាណែហ្នឹងទាញយកអាក្រមកលើទាញអាក្រមកទៀតអាមុខដាក់មកលើឆ្វាច់ទៀតណាអើថតទាំងអស់ដល់មកបានស្ទាត់ឲ្យលឿនហ្នឹងគេហៅមកក្រងដៃបាត់ហ្នឹងណាទីជំនាញទីនេះឡើងដងមួយទៀតកាប់ធាងឡើងឡើងអស់ដល់ទ្រុងលិញទ្រុងហើយឡើងឡើងតែសាបានធាងមកហ្នឹងມັນខំធ្វើនេះទៀតបានមកដើមមកឯងស្រង់ទឹកមិនផ្សាលម៉ែញោមជឿញោមមើលតែកាច់ដៃដល់ឃើញដៃវុតសត្វទៅសាយដៃអុយដុំកោរត់ដល់កោក្រហមល្វិនណានេះក៏បិទធំទៅណាបានមកកាត់កាត់កាត់ជំនាញហ៎ចាណាជំនាញជំនាញដូចអ្នកជំនាញអ្ហ៎តែអាចទៅចម្រើនពោម៉ាស្ការកូនចាស់លាគ្រប់អងបងអូនណាចង់រៀនអញ្ជើញណាចុចបាត់